Fuck that shit up, right? ថ្ងៃច័ន្ទថ្ងៃអង្គារមានគ្នាបបួផឹកខ្ញុំពាក់កៅអៅនឹងស្អាតបាត់ដូចចាំគេហៅទៅក្លឹបដេកចាំដាំស្ពៃខ្ញុំដោះមេខ្ញុំញៀនផឹកពីមុនបាន3 4កំប៉ុងឥឡូវផឹកលេងដឹងប្រមិនឲ្យពូម៉ាអើយនៅណានៅណៃណាត់គ្នាម៉ោង5ហើយចាំវាដល់ម៉ោង3វាសេតយើងកុំដល់ផឹកឡើងវងវែងស្មារតីណាត់គ្នាថាមកថប់ទៅវាទៅផឹកអាម៉េចចេះអាម៉េចអាម៉ាសង្សារវាតែ100យប់មិញតែឃើញអាសាយឲ្យពីណានៅស្លុំមកខ្ញុំកាំងគួវល់ខ្ញាល់គូប្រាប់ត្រង់ដូចជួយផោដល់សង្សារវាខឹងខ្លាំងដល់ដល់ជាច្បាំងនៅតងកោព្រះដាក់បណ្ដាសាខ្ញុំអត់ស្រាមិនបានខ្លាចជាទេសកលផឹកងងងមុខលេងបានដល់ម៉ោងស្វឹងដល់ម៉ោងស្វឹងមិនអាចខំមិនអាចខានអត់សង្សារក៏អត់ចុះតែអត់ស្រាខ្ញុំអត់មិនបានអត់មិនបានទេថ្ងៃនេះ holiday តោះតោះបងប្អូនយើងញ៉ាំឡាបយេថាអត់មិនបានទេថ្ងៃនេះខ្ញុំអ្នកភេអីចាក់បាសទឹងទឹងសាំងបាំងមកយូរចែងខូចចិត្តពេលខ្ញុំចាញ់បោកចេះហងចេះហងក៏លួចប្រគួយចេះហួយក៏លួចក៏ដងចូលបត់នេះលោកខ្ញុំផ្ញើជូនចែហងយំនេះខ្ញុំសិតដល់មកកំប៉ុងឲ្យពីកំប៉ុងអូថ្ងៃច័ន្ទថ្ងៃអង្គារមានគ្នាបបួផឹកខ្ញុំពាក់ខោអាវនឹងស្អាតបាត់ដូចចាំគេហៅទៅក្លឹបដេកចាំដំស្ពៃខ្ញុំដោះមេខ្ញុំញៀនផឹកពីមុនបាន3 4កំប៉ុងឥឡូវផឹកលេខដឹងប្រើមិនឲ្យពូម៉ាអើយនៅណានៅណៃណាក់គ្នាម៉ោង5ហើយចាំវាដល់ម៉ោង3វាសេតយើងកុំដល់ផឹកឡើងវងវែងស្មារតីណាក់គេថាមកថប់ទៅវាទៅផឹកស្រាសស្រាខ្មែរស្រាតប៉ែឬស្រាចិនយប់នេះខ្ញុំបើកលុយនៅមុនតឡា fashion លើកលើកកែវនេះប្រៀបដូចជាថ្នាំយិនសិនចាប់ឆើតនឹងស្រីខ្មែរ on town កូនកាត់ចាក់កានមកជាអ្នកផឹកដំណើរខ្ញុំដើរលេងត្រង់សបាយក៏ចេះសបាយយីសបាយនៅណាមិនចង់យកប្រឹងរកប្រឹងចាយសបាយបានតាមចំណងឲ្យជួបជុំបងប្អូនជំនាញដាក់ឲ្យបាយកង់ បាទអរគុណបាទរឿងកំប្លែងខ្លីសម្រាប់ចាប់តែប៉ុណ្ណេះអរគុណដល់ពីវិទ្យាល័យបានតែតាមសាសនានៅទីកន្លែងនេះបាទអរគុណច្រើនបាទខាន់។